អបអរសាទរចំបៃខ្មៅរៀនចប់បរិញ្ញាបត្រផ្នែកច្បាប់ហើយមិនត្រឹមតែប៉ុណ្ណោះថែមទាំងនិយាយទៅកាន់ម្ដាយយ៉ាងមានន័យបើនិយាយពីចំបៃខ្មៅជឿជាក់ថាមានប្រិមិត្តជាច្រើនពិតជាបានស្គាល់រួចមកហើយព្រោះថាលោកគឺជាបុគ្គលម្នាក់ដែលមានការចាប់អារម្មណ៍ខ្លាំងនៅលើបណ្ដាញសង្គមតាមរយៈការធ្វើវីដេអូខ្លីៗរបស់លោកមិនត្រឹមតែប៉ុណ្ណោះរាល់វីដេអូរបស់លោកគឺមានអ្នកចូលទៅចុចបេះដូងនិង Share ចែករំលែកជាច្រើនអ្នកយ៉ាងណាមិញអ្វីដែលគួរឲ្យភ្ញាក់ផ្អើលកាលពីព្រឹកថ្ងៃទី5មិថុនា2023នេះចំបៃខ្មៅត្រូវបានគេដឹងថាបានបញ្ចប់ការសិក្សាថ្នាក់បរិញ្ញាបត្រផ្នែកច្បាប់ហើយក្រោយលោកបានតស៊ូខិតខំរៀនអស់រយៈពេលជាច្រើនឆ្នាំកន្លងមកនេះហើយអ្វីដែលកាន់តែគួរឲ្យចាប់អារម្មណ៍ខ្លាំងជាងនេះទៅទៀតនោះគឺគេបានឃើញចំបៃខ្មៅបានបង្ហោះសំណេរចាក់ដោតបែបនេះនៅលើបណ្ដាញសង្គមដោយលោកបានរៀបរាប់ថាអ៊ីលក់គុយទាវនិងបបោនៅខេត្តព្រះវិហារមានកូនចាប់បរិញ្ញាបត្រច្បាប់គាត់គ្មានចំណេះដឹងមិនចេះសូម្បីតែអានអក្សរបណ្ដោះកូនបានដល់ចប់ឧត្តមសិក្សាកុំមើលងាយគាត់ណាគាត់នេះហើយជាអ្នកបណ្ដោះនៅធនធានមនុស្សកម្ពុជា Love you mamបន្ទាប់ពីឃើញលោកបង្ហោះបែបនេះមានអ្នកនិយមប្រើប្រាស់បណ្ដាញសង្គម Facebook ជាច្រើនបានចូលទៅធ្វើការ comment អបអរដល់រូបលោកគ្រប់គ្នាផងដែរ